ប៉ុន្តែមានតែខ្ញុំត្រូវការបញ្ជាក់បន្ថែមដោយសារសម្ដេចនាយករដ្ឋមន្ត្រីបានលើកឡើងរួចហើយខ្ញុំក៏ចង់ឲ្យអង្គសមាជរបស់យើងធ្វើសកម្មថ្លែងការណ៍គាំទ្ររាជរដ្ឋាភិបាលក្នុងការនាំយកបញ្ហាអធិបតេយ្យជាតិនៅមុំបីនៅប្រាសាទតាម៉ុនធំតាម៉ុនតូចនិងតាកបីទៅតុលាការអន្តរជាតិយុត្តិធម៌ឡាអេអ្វីដែលខ្ញុំចង់បញ្ជាក់បន្ថែមនៅទីនេះទៅលើអ្វីដែលនាយករដ្ឋមន្ត្រីបានមានយោបល់រួចហើយគឺនៅត្រង់ថាទីមួយយន្តការដែលមានស្រាប់ត្រូវបន្តការចរចាមិនមែនបានស្គាល់ថាយើងទៅតុលាការអន្តរជាតិឡាអេយើងបោះបង់ចោលនៅយន្តការនៃការចរចានោះទេគឺគណៈកម្មការព្រំដែននៃប្រទេសទាំងពីរនៅបន្តការចរចាក៏ប៉ុន្តែនឹងយន្តការដទៃទៀតនៅរក្សាទាំងអស់ដោយមានយន្តការជួបពិភាក្សារវាងរដ្ឋមន្ត្រីមហាផ្ទៃជាមួយបណ្ដាកែតរវាងរដ្ឋមន្ត្រីការពារជាតិហើយគឺរក្សាទាំងអស់ប៉ុន្តែគ្រាន់តែលើកនេះយើងដាក់ទៅក្នុងរបៀបវិរៈបបួលភាគីថៃទៅយកបញ្ហាទាំងប្រមាណនេះទៅតុលាការអន្តរជាតិទីក្រុងឡាអេយើងបបួលបែបនេះគឺវាជាការគួរសមរបស់យើងហើយមិនមែនមានតែបញ្ហាកម្ពុជាទេបើតាមយើងដឹងមានប្រទេសជាច្រើនបបួលគ្នាបែបនេះដូចជាករណីសិង្ហបុរីនិងម៉ាឡេស៊ីគេក៏បបួលគ្នាទៅដែរយុគមិញក្រោយពីបង្ហោះសាររបស់នាយករដ្ឋមន្ត្រីនិងបង្ហោះសាររបស់ខ្ញុំមានចូលមកសួរថាប្រសិនបើយើងបបួលគេមិនទៅយើងទៅយ៉ាងម៉េចខ្ញុំក៏បានឆ្លើយត្រឡប់ទៅវិញបើមិនព្រមទៅមានន័យថាយើងត្រូវតែប្រឹងគឺអត់មានព្រោះបើសិនជាបបួលគ្នាទៅវាជាការល្អនេះជាការទុកមុខទុកមាត់ឲ្យគ្នាទៅវិញទៅមកម្យ៉ាងទៀតខ្ញុំក៏ចង់និយាយរឿងនេះជូនចំពោះពលរដ្ឋកម្ពុជាក៏ដូចជាពលរដ្ឋថៃឲ្យបានជ្រាបថាបើយើងមិនពឹងផ្អែកភាគីទី3គឺតុលាការអន្តរជាតិឡាអេដោះស្រាយទេចំនួនបែបនេះគឺនឹងបន្តរាប់រយឆ្នាំទៀតដោះអត់ចប់ទេមូលហេតុអ្វីទៅបានជាដោះអត់ចប់មូលហេតុត្រង់ថារដ្ឋាភិបាលប្រទេសនីមួយៗមិនអាចដកថយចេញពីចំណុចដែលខ្លួនប្រកាន់អរិយាប័ត្របានទេប្រសិនបើដកថយចេញពីចំណុចនេះប្រជាជនក្នុងប្រទេសរបស់ខ្លួននឹងបន្ទុកទាំងសងខាងបើសិនជាថាដកថយចេញពីចំហពីចំណុចនេះតាមរយៈយន្តការទ្វេភាគីដោយមិនមែនជាតុលាការគឺច្បាស់ជាប្រជាជនស្រីបន្ទុកមិនថាយើងមិនថាថៃទេអញ្ចឹងជាល្អបំផុតគឺដើម្បីឲ្យប្រជាជនអស់ចិត្តនិងរដ្ឋាភិបាលក៏សុខស្រួលយើងយកបញ្ហានេះទៅឲ្យតុលាការកាត់ក្តីតែម្ដងហើយកម្ពុជាសន្យាគោរពទៅនឹងការសម្រេចចិត្តរបស់តុលាការព្រោះយើងបញ្ហានេះក៏ធ្លាប់បានធ្វើប្រការណាព្រះបិតាជាតិព្រះបរមរតនកោដ្ឋក៏ធ្លាប់បានធ្វើនៅឆ្នាំ1962ទៅលើប្រាសាទព្រះវិហារហើយក៏យើងបានបដិងដើម្បីបកស្រាយនៅឆ្នាំ2011ផងដែរយើងទទួលការគោរពទទួលយកការសម្រេចការបកស្រាយនោះដោយស្ម័គ្រចិត្តដោយពេញចិត្តអញ្ចឹងការបបួលទៅកាន់តុលាការ
គឺវាជាការទុកមុខទុកមាត់ឲ្យគ្នានៅក្នុងការប្រជុំនៅពេលខាងមុខភាគីកម្ពុជានឹងដាក់ចេញស្នើសុំបបួលភាគីថៃដើម្បីទៅកាន់តុលាការអន្តរជាតិយើងរងចាំមើលប្រសិនបើមានការកិច្ចវេះណាមួយដោយក្រុមណាមួយគឺច្បាស់ជាមានអាចកំបាំងនៅពីក្រោយខ្នងហើយហេតុអ្វីបានជាមិនចង់ដោះស្រាយតាមផ្លូវចរចាតាមផ្លូវតុលាការព្រោះចរចាវា25ឆ្នាំហើយខ្ញុំប្រើពេល23ឆ្នាំកន្លះតាំងពី MOU ឆ្នាំ2000រហូតមកដល់2023ខែ8ឆ្នាំ2023បានសក្តិថាខ្ញុំប្រើពេលជាង23ឆ្នាំបន្តមករដ្ឋាភិបាលថ្មីជិត2ឆ្នាំហើយយើងដោះស្រាយអត់បានទេសូម្បីតែប្រជុំគណៈកម្មការចម្រុះព្រំដែនក៏ប្រជុំមិនបានផងតើមានមូលហេតុអ្វីនៅពីក្រោយហើយហ៊ានអះអាងពេញលេញរហូតដល់ច្រើនទ្រូងប្រជាជនយើងតាមទៀតរហូតចូលមកបាញ់យើងនៅក្នុងទឹកដីរបស់យើងហើយរឿងដែលខ្ញុំឈឺចាប់បំផុតគឺរឿងយុទ្ធជនម្នាក់នេះរកកន្លែងនេះខ្ញុំជាមួយទាបាញ់គឺដឹងច្បាស់លើរឿងនេះយើងកាន់កាប់កន្លែងនេះតាំងពី1988ពេលនោះតំបន់នោះខ្មែរក្រហមជួយជើងដាក់អាវុធច្រើនណាស់នៅតំបន់នោះរាប់ទាំងនៅក្នុងដីថៃមួយចំនួនផងយើងបើកប្រតិបត្តិការដែលមានសហការជាមួយឡាវសហការជាមួយកងទ័ពកម្ពុជានិងកងទ័ពវៀតណាមវាយយកកំភ្លើងបានច្រើនណាស់ក្របនឹងកំភ្លើងច្រើនណាស់ទាបាច់បានទៅដល់តាំងពី1988រឿងអីមកដល់ពេលនេះបែរជាមកទៀមទាឲ្យយើងដកកងទ័ពចេញការចរចានៅថ្ងៃដែលមកសភ័នចរចាការពិតឯកភាពវាអស់ហើយស្រាប់តែមេវិជ្ជការយុទ្ធភូមិភាគទី2របស់ថៃធ្វើលិខិតបន្តិចជូនទៅមេវិជ្ជការកងទ័ពជើងគោកហើយមេវិជ្ជការជើងគោកក៏ស្នើមកមេវិជ្ជការជើងគោករបស់យើងមកសម្បានថាសូមឲ្យដកកងទ័ព200ម៉ែត្រចេញរឿងបែបនេះជារឿងដែលអភិសិទ្ធជីវៈវិជ្ជាជីវៈបាននិយាយជាមួយខ្ញុំនៅមុខប្រធានាធិបតីឥណ្ឌូនេស៊ីកាលពីឥណ្ឌូនេស៊ីធ្វើជាប្រធានអាស៊ានឆ្នាំ2011ថាសូមឲ្យភាគីទាំងពីរដកកងទ័ពចេញពីតំបន់ប្រាសាទព្រះវិហារបានខ្ញុំនិយាយថាឯកឧត្តមខ្ញុំមិនអាចដកកងទ័ពចេញពីទឹកដីរបស់ខ្ញុំបានទេទុយទៅវិញឯកឧត្តមទេដែលត្រូវដកកងទ័ពឈ្លានពីរបស់ឯកឧត្តមចេញពីប្រាសាទព្រះវិហារអញ្ចឹងវាមិនដែលលើពិភពលោកគេទាមទារឲ្យដកកងទ័ពចេញពីទឹកដីរបស់ខ្លួនទេអញ្ចឹងស្ថានភាពហើយអារឿងមុំបីនេះអាកន្លែងសាលារួមចិត្តនេះជាសាលាយើងតែខ្ញុំយប់មិញខ្ញុំបង្ហោះតង្កូលថតដែលខ្ញុំទៅមើលតាមលេនដ្ឋានហើយមើលអា12.7ស្អីកន្លែងនោះទៀតហើយមិនមែនព្រំដែនត្រឹមតែប៉ុណ្្នឹងទេណាអាហ្នឹងខ្ញុំទៅហួសទៅលើនោះតែមានអា12.7ដែលខ្ញុំទៅកាន់វាទៅកាន់ហេតុអីបានជាមកដល់មកនេះវាទៅជាត្រូវយើងទាមទារយើងដល់នេះមិនមែនជាការបំផុសកំហឹងទេក៏ប៉ុន្តែរឿងអធិបតេយ្យជាតិហើយពេលនេះយើងនឹងដឹងច្បាស់ថាអ្នកណាស្នេហាជាតិអ្នកណាស្រឡាញ់ជាតិពិតប្រាកដពេលយើងមិនវាយបកគេថាយើងកំសាកមិនហ៊ានវាយ
ពេលដែលយើងវាយគេថាយើងប្រើហិង្សាពេលដែលយើងមិនប្រឹងគេថាយើងមិនហ៊ានពេលដែលយើងប្រឹងគេថាយើងបង្ករឿងអាហ្នឹងពួកខាងក្នុងនេះពួកខាងក្នុងឥឡូវសុំចេញមកទៀតមកចេញមកទៀតមកដើម្បីឲ្យប្រជាជនស្គាល់មុខពីឥឡូវទៅហើយឥឡូវកំពុងផ្សាយបន្តផ្ទាល់ពេញប្រទេសទូរទស្សន៍ទាំងអស់ផ្សាយទាំងអស់អំពីសមាជរបស់យើងនេះអំពីសមាជរបស់យើងអញ្ចឹងស្ថានភាពនេះខ្ញុំសូមបញ្ជាក់យើងអត់បោះបង់ចោលយន្តការនៃការចរចាណាមួយទេប៉ុន្តែការចរចាលើកនេះយើងនឹងប្រមូលវិគិថៃយកចំណុចរសើបទាំង4កន្លែងនេះទៅកាន់តុលាការហើយគណៈកម្មការព្រំដែននៅបន្តពិនិត្យនិងដើររកបកគោលនិងបោះបកគោព្រំដែនជាបន្តទៀតបានស្គាល់ថាគណៈកម្មការនេះអត់ចោលទេអត់ទៅណាទេមិនបានស្គាល់ថាយើងប្តឹងហើយវាជាប់រឿងទេយើងយកតែ4ចំណុចហ្នឹងទៅតុលាការតែប៉ុណ្ណោះហើយក្រៅពីនោះគឺគណៈកម្មការនៅបន្តដើរដើម្បីធ្វើការវាស់វែងកំណត់ព្រំដែនជាក់លាក់បើសិនជាមិនឲ្យតុលាការកាត់ក្តីទេរឿងនេះវាដូចជាតំបន់ហ្គាហ្សារវាងប៉ាឡេស្ទីននិងអ៊ីស្រាអែលដូចគ្នាដល់អត់ជាប់ទេដល់ជាប់ទេហើយវាយគ្នារហូតបើមិនតូចធំបើមិនធំតូចប៉ុណ្ណឹងអញ្ចឹងតើខ្លាចអីនឹងទៅកាន់តុលាការបើសិនជាយើងមានចិត្តស្មោះត្រង់កម្ពុជាគ្មានត្រូវការបាត់ត្រូវការទឹកដីតារាទេកម្ពុជាបាត់បង់ទឹកដីច្រើនណាស់ហើយកម្ពុជាក៏មិនទាមទារយកដីត្រឡប់មកវិញដែរតែកម្ពុជាសូមរក្សាសិទ្ធិការពារទឹកដីរបស់ខ្លួនតែប៉ុណ្ណោះមិនអាចឲ្យនរណាផ្សេងមកកណ្ដើមទទួលយកទេកម្ពុជាបានធ្វើការចរចាជាមួយវៀតណាមបោះបកគោលរួចជាស្រេចចំនួន84%រួចស្រេចទៅហើយនៅសល់16%ទៀតកំពុងតែធ្វើការចរចាហើយភាគីទាំងពីរគោរពគ្នាទៅវិញទៅមកកម្ពុជាជាមួយឡាវបានចរចាបោះបកគោលព្រំដែនចំនួន86%ហើយនៅសល់14%ទៀតកំពុងបន្តការចរចាដោយមានការគោរពគ្នាក៏ប៉ុន្តែព្រំដែនកម្ពុជាថៃ25ឆ្នាំគឺអត់តបានធ្វើអីក្រៅតែពីដើររកបកគោលប្រមាណនោះតែប៉ុណ្ណោះហើយចំណុចរសើបទាំងប្រមាណគឺបើមិនដោះស្រាយទេរឿងនេះវាជាការបន្តហើយខ្ញុំសូមបញ្ជាក់ថាមិនមែនយកបញ្ហាការប្រឹងប្រែងមួយនេះហើយបញ្ឈប់នៅកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងថៃលើវិស័យលើគ្រប់វិស័យដែលមានរួចមកហើយទេរឿងក្តីគឺក្តីតែរឿងសហប្រតិបត្តិការនៅតែសហប្រតិបត្តិការមិត្តភាពរបស់យើងត្រូវតែមានហើយខ្ញុំសូមអំពាវនាវបងប្អូនជនរួមជាតិកុំឈានដល់របៀបរើសអើងជាតិសាសន៍កុំឲ្យមានចំនួនរៀលដាល់ទៅតំបន់ផ្សេងឬផ្ទេរពីផ្នែកយោធាទៅកាន់ផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគទេសចរណ៍វប្បធម៌ឬវិស័យអប់រំវិស័យដទៃផ្សេងទៀតសូមយកចិត្តទុកដាក់ទៅលើបញ្ហានេះខ្ញុំក៏សូមផ្ដល់អនុសាសន៍ចំពោះរាជរដ្ឋាភិបាលផងដែរក្នុងករណីមានចំនួនផ្ដាល់អាវុធកើតឡើងដែលរឿងនេះកំពុងតែក្តីនៅក្នុងតុលាការឬយើងមិនទាន់ដាក់ពាក្យ
សូមកុំភ្លេចក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដោយដែលធ្លាប់បានធ្វើរួចមកហើយប្រសិនបើមានការបំពានយើងវាយទប់នៅនឹងកន្លែងក្នុងប្រែកយោធាប៉ុន្តែការទូតត្រូវតែទម្លាយទ្វារក្រុមប្រឹក្សាសន្តិសុខដោយកាលពីឆ្នាំ2011សូមកុំភ្លេច UNSC ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហើយក្រុមប្រឹក្សាខ្ញុំសង្ឃឹមថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមកតែនឹងជួយជំរុញលើកទឹកចិត្តឲ្យមានការដោះស្រាយតាមផ្លូវច្បាប់ហើយផ្លូវចរចានៅផ្លូវច្បាប់កម្ពុជាអត់ចង់មានសង្គ្រាមអីទេសង្គ្រាមវាលើសពីការគ្រប់គ្រាន់ហើយសម្រាប់កម្ពុជាអត់មានបំណងប្រាថ្នាណាមួយដើម្បីទៅយកទឹកដីណាទេតែសុំរក្សាទឹកដីរបស់ខ្លួនដែលបន្សល់ទុកដោយអាណានិគមនិយមបារាំងហើយដែលបានបន្តដោយព្រះបិតាជាតិព្រះបរមរតនកោដ្ឋយើងអត់ចង់បានពីណាទេព្រោះវិបត្តិអស់ធំណាស់ទៅហើយនៅសល់កូនប៉ុនបាត់ដៃនោះយើងរក្សាប៉ុណ្ណឹងបានហើយកុំទៅចង់រកឯណាទៀតឥឡូវដោយសារប្រធានបទនេះមិនបានត្រៀមទុកទេតែខ្ញុំក៏មិនស្នើឲ្យចេញសេចក្តីសម្រេចដែរខ្ញុំសូមស្នើសូមឲ្យសមាជរបស់យើងធ្វើសេចក្តីថ្លែងការណ៍មួយដើម្បីនឹងគាំទ្រចំពោះរាជរដ្ឋាភិបាលក្នុងការនាំបញ្ហាប្រសើរនេះទៅកាន់តុលាការអន្តរជាតិឡាអេដែលយើងទាំងអស់គ្នាទាំងរដ្ឋាភិបាលនិងប្រតិភិជាអង្គតួអង្គគាំទ្ររាជរដ្ឋាភិបាលដើម្បីថ្ងៃក្រោយគឺជាទឹកតាំងបញ្ជាក់ថារាជរដ្ឋាភិបាលត្រូវបន្តអនុវត្តរឿងនេះហើយជារឿងដែលយើងត្រូវធ្វើហើយសូមឲ្យរាជរដ្ឋាភិបាលខ្លួនឯងរួមជាមួយនឹងតំណាងព្រឹទ្ធសភានិងរដ្ឋសភាព្រៀងឡើងនៅសេចក្តីថ្លែងការណ៍ហើយសេចក្តីថ្លែងការណ៍នោះគឺបើសិននាយករដ្ឋមន្ត្រីក៏ដូចជាប្រធានសភានិងប្រធានព្រឹទ្ធសភាយល់ស្របគឺខ្ញុំជំនួសមុខឲ្យសមាជនឹងប្រកាសចេញបន្ទាប់ពីការប្រជុំនេះរួចឥឡូវខ្ញុំសូមសួរទៅសមាជិការដ្ឋសភាសមាជិកានៃព្រឹទ្ធសភាដែលចូលរួមអង្គសមាជបើសិនបើយល់ស្របចេញសេចក្តីថ្លែងការណ៍គាំទ្ររាជរដ្ឋាភិបាលសូមអនុម័តដោយការលើកដៃសូមអរគុណសូមលេខាធិការប្រយ័ត្នប្រយែងដោយសារយើងចូលរួមនេះមានគណៈបកដល់ទៅ3ប្រយ័ត្នរាប់គេខុសគេមិនគាំទ្រក៏ក្របគេខុសដែរព្រោះឆន្ទៈខ្មែរចូលមក3ភុនរិពេចចូលមក5ណាតំណាងព្រះមហាក្សត្រគឺណែចាត់តាំងដោយព្រះមហាក្សត្រមិនចំណោទទេចាត់តាំងដោយសភាមិនចំណោទទេគឺលើកដៃមិញហើយលើកបោះអំបញ្ញមិញហើយចឹងឥឡូវសូមបញ្ជាក់ឲ្យច្បាស់ប្រយ័ត្នតែចេះថា179ប្រយ័ត្នឥឡូវសូមរៀបការបង